បន្តិច អូអូចូលហើយ ផ្លាត់ដៃហើយមកសូមអញ្ជើញបងអូនមកនេះមក អង្គុយ អង្គុយខិតមកមុខត្រមតិចណាបងអូនណាពូស្រីនេះមើលមួយមួយសិនដោះចេញតាមចេះហ្មងនៅស្ងៀមមើលបងអូនអូខេអឺអូនចាប់ញ៉ាំងឡើងចុកអី ចប់គ្រូ ទាញឡើងមក អូឈឺណាស់គ្រូ បានងាកមកខាងនេះបន្តិចបាទសូមបងប្អូនអញ្ជើញមើលនៅស្ងៀមមើលដាក់ដៃត្រង់នៅស្ងៀមពូពុតមកហើយនៅស្ងៀម អូ ទ្រាំបន្តិច អូអូចូលហើយ អូយបងប្អូនឲ្យចូលវិញហើយនេះ អូយ បងប្អូនឃើញទេបាទឥឡូវបងប្អូនប្រុសលើកដៃមើលលើកដៃមើលកុំលើកចឹងលើកពីមុខមកអូខេអូខេ បាទ អត់មានធ្វើអីធ្ងន់ទេណាបងណា បាទគ្រូ អឺមកគ្រូហិតពេញឲ្យឃើញទេបងប្អូនតែ3តែ1នាទីឯងរួចជាស្រេចចូលវិញហើយបើមិនជឿសួរបងប្អូនប្រុសមើលចូលវិញនៅបងប្អូន គ្រូចូល ចូលហ៎ ចូលហើយ ឈឺឈឺខ្លាំងទេ អត់ទេលោកគ្រូអត់ មកផ្លែទេ មក អូ គ្រូមិញ ប្រហែលឡើងសម្ោចខំណាបងប្អូនណា វាយប់មិញខ្ញុំឈឺឡើងប្រកាច់យប់មិញគ្រូ យូរមិញហ៎ បាទ អូ ចុកតុងណែនធំ ចុកណែនដល់ដង បាទចូលមែនអូច្រើនបាន10 តែហាមធ្វើធ្ងន់ណាបងប្អូនណាហាមធ្វើការធ្ងន់អត់មានញឹងអីអត់មានយូអីអត់មានឈោងអីទេយល់ទេ គ្រូពិតជាបកែមែន អញ្ចឹង ហើយក៏អត់ឈឺដែរ អញ្ចឹង បាទក៏អត់មានឈឺយូរដែរតាមមួយនិយាយរួមតាប្រហែលជា1នាទីទេ មួយនាទីឯង បាទ ដៃបងប្អូនចូលវិញ ចូលវិញគ្រូ អញ្ចឹងហ៎ ហើយខ្ញុំក៏សូមអរគុណដល់លោកគ្រូដែរ អញ្ចឹងហ៎ បាទបាន1នាទីទេមិនមែនតំដែងទេ មិនមែនសំដែងឬក៏មិនមែន បាទ ជួលបងប្អូនឯងមកទេ បាទ ពីមុនមកដែរព្រោះផ្ទះបងប្អូននៅដល់ណា នៅស្រុកវិអែមខេត្តកណ្ដាលព្រំទល់វិវែង ព្រមបន្ទល់ព្រៃវែង បាទតែណាមិនជឿថាខ្ញុំសំដែងអាចតាក់ទងមកលេខខ្ញុំបានតូត96 35 32 339 អញ្ចឹងហ៎បងប្អូនណាបាទអញ្ចឹងទេទៅបងប្អូនបាន បានគ្រូបាទគ្រូមកលឺមែនតែចិត្តល្អ អញ្ចឹងហ៎ បាទ អូហូចបងប្អូនកុំប្រកែប្រកាន់ខ្ញុំអីណាសំឡេងខ្ញុំឮតែប៉ុណ្្នឹងឯងគណៈពេលនេះខ្ញុំបាទជាសុខេងជាមួយនឹងបងប្អូនប្រុសឈ្មោះអីដែរបងប្អូន វុធីលោកគ្រូវុធី វុធីហ៎ បាទបាទ អូជាមួយបងប្អូនប្រុសវុធីណាមេត្តាជួយថែរក្សាសុខភាពហើយកុំធ្វើការលើកអីជាទម្ងន់ពេកដូចជាធ្វើការលើកធ្ងន់ដូច្នេះហើយខ្ញុំសង្កត់ទៅលើការលើកធ្ងន់ការសែងធ្ងន់លីធ្ងន់ណាកុំឲ្យរាងកាយយើងទ្រុឌទ្រោមទៅតាមនោះបាទសេចក្តីពូមង្គលមេត្តាយោគយល់អធិស្ឋានដោយនេះខ្ញុំបាទជាសុខេង